សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel គឹមសេង Official ទៀតហើយនៅក្នុងវីដេអូថ្មីថ្ងៃនេះគឺយើងនិយាយអំពីកម្មវិធី Photoshop អញ្ចឹងនៅក្នុងវីដេអូមុនខ្ញុំបានធ្វើវីដេអូមួយទាក់ទងនឹងការដំឡើង Photoshop អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយទៀតទាក់ទងនឹងកម្មវិធី Photoshop ដូចគ្នាគឺនិយាយអំពីការសរសេរអក្សរខ្មែរឲ្យពេញលេញដែលមានជើងដែលយើងដូចយើងឃើញស្រាប់នៅក្នុងនេះគឺពេលដែលយើងបូកជើងទៅគឺវាអត់ចេញទេអញ្ចឹងយើងនឹងធ្វើការកែតម្រូវវាឲ្យវាចេញបានត្រឹមត្រូវហើយនឹងបានពេញលេញអញ្ចឹងដើម្បីកុំឲ្យខាតពេលសូមបងប្អូនទស្សនាជាមួយនឹងវីដេអូខ្ញុំទាំងអស់គ្នាអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា file មកហើយបន្តមកទៀតវាអត់ទាន់ឃើញទេគឺយើងចុចចុះមកក្រោមឲ្យអស់ឥឡូវខ្ញុំរកមើលសិនដោយសារតែវាគឺចំនួនទី21យើងចុចចូលកន្លែង edit ទេមិនមែនកន្លែង file ទេយើងចុចចូលកន្លែង edit ហើយយើងរកពាក្យមួយឥឡូវខ្ញុំចុចទៅក្រោមឲ្យអស់សិនខ្ញុំកំពុងតែស្វែងរកដោយសារតែវាគឺជា version 2021វាមានការខុសប្លែកពី2020ទីនេះគឺយើងយកពាក្យថា pre-parent ហ្នឹងចូលមកម្ដងទៀតហើយយកពាក្យហ្នឹងឈឺកន្លែង edit ហើយយកពាក្យហ្នឹងហើយយកពាក្យថា general ឬមួយក៏យើងចុច control អក្សរ K ក៏បានដែរដើម្បីចូលមកកាន់ឲ្យដល់ផ្ទាំងមួយនេះឥឡូវខ្ញុំនឹងធ្វើការបិទហើយខ្ញុំចុច control អក្សរ K ថាមើលតើវាចេញផ្ទាំងមកដូចគ្នាអត់ទេឥឡូវដើម្បីកុំឲ្យបងប្អូនពិបាកខ្ញុំតេស្តមើលឲ្យហើយ control អក្សរ K អូខេឥឡូវវាគឺ load បង្ហាញមកដូចគ្នាអញ្ចឹងបើបងប្អូនចង់ធ្វើការ install អក្សរខ្មែរពេញលេញបងប្អូនគ្រាន់តែចុចតាមហ្នឹងមកវានឹងបង្ហាញផ្ទាំងហ្នឹងមកអញ្ចឹងនៅពេលដែលវាបង្ហាញផ្ទាំងហ្នឹងហើយគឺបងប្អូនមកចុចកន្លែងអក្សរថៃពាក្យថាថៃមកវានឹងចេញមកផ្ទាំងបែបហ្នឹងហើយសូមបញ្ជាក់ថានៅត្រង់ចំណុចនេះគឺយើងថេកយកខាងក្រោមហ្នឹងយើងយកពាក្យថា word layout ហ្នឹងបានន័យថាអានេះគឺសម្រាប់ version ឆ្នាំ2021ណាបងប្អូនឆ្នាំ2020ចុះក្រោមគឺវានឹងចេញពាក្យផ្សេងវាអត់ចេញដូចនេះទេអញ្ចឹងយើងចុច OK មកយើង select យកពាក្យហ្នឹងហើយយើងចុច OK មកនៅត្រង់ចំណុចហ្នឹងហើយនៅពេលដែលយើងចុចរួចរាល់ហើយយើងទៅមើលថាតើការផ្លាស់ប្ដូររបស់យើងវាបានត្រឹមត្រូវជោគជ័យអត់អញ្ចឹងសូមបងប្អូនទស្សនាទាំងអស់គ្នាហើយបើពេញចិត្តសូមជួយចុច Subscribe និងដាក់រូបកណ្ដឹងនៅក្នុង Channel របស់ខ្ញុំផងណាបាទសូមអញ្ជើញរីករាយទស្សនាឲ្យដល់ចប់ណាអ្នកទាំងអស់គ្នា